กองกำลังรัสซีបានវាយកំទេចស្ពាន២នៅក្នុងចំណោមស្ពាន៣ឆ្លងកាត់តលេននៅក្នុងទឹកក្រុង Osevirodonet របស់ប្រទេសអ៊ុយក្រែនដែលប្ដីកាត់ផ្ដាច់ផ្លូវជំនលះជនស៊ីវិល ទីក្រុង Sevirodonet បានក្លាយទៅជាសមរភូមិប្រយុទ្ធគ្នាយ៉ាងខ្លាំងដើម្បីកាន់កាប់ដំបន់ Donbas ភាគខាងកើតនៃប្រទេសអ៊ុយក្រែនផ្នែកខ្លះនៃទីក្រុងនេះត្រូវបានបំផ្លាញពីការប្រយុទ្ធគ្នាបង្កអូចៀមដរអក្រចាប់តាំងពីរដ្ឋាភិបាលវិមានក្រមឡាំងចាប់ផ្ដើមធ្វើការវាយប្រហារតាំងពីថ្ងៃទី24ខែកុម្ភៈ លោកប្រធានាធិបតីអ៊ុយក្រែន Volodymyr Zelensky បាននិយាយថាគលដៅយុទ្ធសាស្ត្រសំខាន់របស់អ្នកកាន់កាប់មិនផ្លាស់ប្តូរទេពួកគេកំពុងដាក់សម្ពាធនៅក្នុងទឹកក្រុង Sievierodonetsk មានការប្រយុទ្ធគ្នាយ៉ាងធ្ងន់ធ្ងរកំពុងតែបន្តអភិបាលខេត្ត Luhansk លោក Serhiy Gendy បាននិយាយថាកាលពីថ្ងៃអាទិត្យម្សិលមិញកងកម្លាំងអ៊ុយក្រែននិងរុស្ស៊ីបាននិងកំពុងប្រយុទ្ធគ្នាទៅតាមដងផ្លូវ កងកម្លាំងរុស្ស៊ីដណ្ដើមយកបានតំបន់ភ ieck ច្រើនរបស់ទីក្រុងប៉ុន្តែកម្លាំងអ៊ុយក្រែននៅតែបន្តគ្រប់គ្រងតំបន់ឧស្សាហកម្មនិងរោងចក្រគីមីអាសូតដែលមានប្រជាជនរាប់រយនាក់កំពុងតែចរការនៅទីនោះលោកបានដឹងបន្ទាយមទៀតថាប៉ុន្តែកងកម្លាំងរុស្ស៊ីបានគំរិតស្ပៀនឆ្លងទន្លេ Zverodonet ដែលភ្ជាប់ពីទីក្រុង Zverodonet ទៅទីក្រុងភ្លូស Lisichan ន <N> ៅសល់តែស្ពានមួយក្នុងចំណោមស្ពាន3ប្រសិនបើការបាញ់គ្រាប់ផ្លោងមួយបានគំទេចស្ពានដែលនៅសល់ឲ្យដួលរលំទីក្រុងនឹងត្រូវបានផ្ដាច់គ្មានមធ្យោបាយចាក់ចែងទៅទីក្រុង Severodonet ដោយរថយន្តនោះទេលោក கெ ដិកបានបញ្ជាក់នឹងកត់សម្គាល់ពីកង្វះកិច្ចប្រមព្រៀងឈប់បាញ់គ្នានិងគ្មានច្រករបៀងដែលត្រូវបានប្រមព្រៀងនោះឡើយ យើងក្រឡេកទៅមើលឯប្រធានាធិបតីកូរ៉េខាងត្បូងទៅមើលកុនពីលកូរ៉េខាងជើងបាញ់កំភ្លើងធំប្រធានាធិបតីកូរ៉េខាងត្បូងលោកយ៉នសុកយូលបាននិយាយការព ிய សកម្មភាពរបស់លោកនៅថ្ងៃច័ន្ទទី13ខែមិថុនានេះថាមិនមានអ្វីទាស់ខុសទេនៅពេលលោកនិងភរិយារបស់លោកទស្សនាភាពយន្តនៅពេលកូរ៉េខាងជើងបាញ់កំភ្លើងធំដោយសារតែរដ្ឋាភិបាលចាត់វិធានការចាំបាច់ក្នុងការឆ្លើយតបលោកនិងស្រីទី1ឈ្មោះ Gim Kaeon Hee កំពុងទស្សនាខ្សែភាពយន្ត broker នៅក្នុងរោងកុនស្ថិតនៅក្នុងទីក្រុងសេអ៊ូលកាលពីថ្ងៃអាទិត្យទី12ខែមិថុនាបន្តែអ្នករិទ្ធគុណបាននិយាយថាវាមិនសមរម្យសោះសម្រាប់ប្រធានាធិបតីក្នុងការទស្សនារឿងនៅពេលដែលកូរ៉េខាងជើងបានបាញ់កាំភ្លើងធំប្រមាណម៉ោងមុនបន្តែលោកបានការពារសកម្មភាពរបស់លោកដោយលើកឡើងថាមិនមានអ្វីត្រូវសង្ស័យនោះទេ ល <Gã> ោកថ្លែងនៅពេលធ្វើដំណើរដល់ការិយាល័យនៅថ្ងៃច័ន្ទនេះថាប្រសិនណាកបាញ់រ៉ុកកែតមានសភាពស្មើគ្នាទៅនឹងមីស៊ីលយើងនឹងจัดវិធីនានានោះព្រមតើប្រព័ន្ធបាញ់រ៉ុកកែតមិនស្មើនឹងមីស៊ីលនោះទេដូច្នេះយើងនឹងจัดវិធីនានាដែលត្រូវធ្វើ